សួស្តីអញ្ចឹងវីដេអូថ្មីថ្ងៃនេះខ្ញុំនឹងបង្ហាញទៅតពងជាមួយនឹងការ set up database អញ្ចឹងវីដេអូមុនយើងបានរៀនហើយទៅតពងជាមួយនឹង route ជាមួយនឹង view ប៉ុន្តែយើងនឹងបរៀនបន្ថែមនៅមេរៀនក្រោយៗទៀតហើយមេរៀននេះយើងនឹងនិយាយទៅតពងជាមួយនឹងការ set up database របស់យើងអូខេពួកអីនៅក្នុងនោះឡើយនឹងយើងអត់ទាន់មាន database អត់អាចគិតទៅកាន់ database បានទេអូខេអញ្ចឹងអ្នកនរអគអាចមើលវីដេអូមុនបាន តੈតតងជាមួយនឹង basic របស់ Laravel ឯងអញ្ចឹងនៅក្នុងហ្នឹងបើសិនជាអ្នកទាំងអស់គ្នាចង់ configuration តੈតតងជាមួយ database ចង់ set up database តើយើងធ្វើម៉េចឃើញអញ្ចឹងយើងខ្លိုင်းហ្នឹងយើងអាចមកមើលខ្លိုင်းនេះបានបើសិនជាអ្នកទាំងអស់គ្នាបើកមកដបងអត់មាន file .env នឹងទេមានន័យថាយើងអត់មាន file .env នឹងទេយើងអាច copy ពីនេះបានយើង copy ហើយអញ្ចឹងមក យើងគ okay, ្រាន់ត <wrong> ែលុប .example ពីក្រោយនឹងចោលបានហើយអូខេបាទអញ្ចឹងបើសិនជាយើងមានហើយអញ្ចឹងកន្លែងនេះគ <weil> <tod> ឺជា app key ឲ្យមួយចំនួនទៀតបើសិនជាអ្នកទាំងអស់គ្នា clone code មកពី GitHub project នេះគឺអត់មានទេបើសិនជាអត់មាន key នឹងទេអ្នកទាំងអស់គ្នាអាច run php artisan key generate អូខេអញ្ចឹងរ៉ាននៅដល់វានឹង generate key នឹងមកឲ្យហើយ អញ្ចឹងមួយទៀតយើងនឹងបញ្ចូលតកតងជាមួយនឹង configuration បន្តិចបើមិនចឹងអ្នកទាំងអស់គ្នាដាក់ local អញ្ចឹងអញ្ចឹងពេលដែលយើង error ទៅវានឹង alert មានថាមានបញ្ហាជាអឺ debug mode នឹងជា development អញ្ចឹងមានន័យថាអ្នកទាំងអស់គ្នាអាចមើលឃើញ error អីអីចឹងទៅប៉ុន្តែបើមិនចឹងអ្នកទាំងអស់គ្នាដូរវាទៅ production វាគ្រាន់តែជិញ buon roi 4503ឬក៏អីណាចឹងមកទេពេលអត់បញ្ហាអញ្ចឹង message detail ឲ្យអ្នកនរគ្នាមើលទេអូខេអញ្ចឹងថ្ងៃនេះយើងនឹងនិយាយតកតងជាមួយនឹងការខនិចទៅកាន់ data base មានន័យថាត configuration នេះយើងថាធ្វើឲ្យគេខ្លះអូខេអញ្ចឹងនៅក្នុងនេះ configuration នរបស់នេះតាមពិតវាជា default file មួយដែលសម្រាប់ឲ្យយើង set up setting របស់យើងប៉ុន្តែ នៅក្នុងការ read របស់ wey អ្នកនរគ្នាអាចទៅមើលបានគឺវា read នៅក្នុងនេះយើងមើល config up អឺ data base មិន update នៅក្នុង data base ខ្ញុំបន្ត update ចောင်းចឹងនៅក្នុង data base នេះគឺ we read setting នឹងមកមែនទេฮะយើងหา env db connection ចឹងមកចឹងពេលយើងหาប៉ុណ្្នឹងមកវានឹងទៅយក value ចេញពីក្នុង env file របស់យើងអូខេ the value យுចਿੰង p e n v file តែក៏វាមាន default value ដែរថាបើសិនជាអត់មាន set <sabti> ទេគឺវានឹងយក my sql ហើយបន្តមកទៀតអ្នកនរគ្នានឹងមើល setting ខាងក្រោមអញ្ចឹងបើសិនជាយក connection របស់វា my sql វានឹងតត data base url host របស់យើង port ឬក៏ db name មាន data base username password រប oh. ស់យើងមកអញ្ចឹងអ្នកនរគ្នាអាចចូលទៅក្នុងអឺ នេះបងយើងអាចកំណត់តាមនឹងមកខ្ញុំបសិនជាអ្នកដំគ្នាប្រើ warm server យើងបើក farm server មកបន្ទាប់មកទៀតយើងអាច create database មួយមកអូខេយើងមើលមកបន្ទាប់មកទៀតយើងមើល version របស់វាអូខេ setting យើងមើលទៅកន្លែងនេះគឺយើងប្រាប់ port ប okay. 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 yeah. okay. ្រហែលអូខេខ្ញុំចូល console យកតែម្ដងបន្ទាប់មកទៀតខ្ញុំ create database មួយ database laravel 8ចឹងចុះអូខេអញ្ចឹងពេលបានប៉ុណ្ណឹងហើយខ្ញុំ exit មកវិញអូខេអញ្ចឹងអ្នកនរគ្នាត្រូវចាំថាកន្លែងនេះគឺឈ្មោះ database របស់យើង database របស់យើងគឺ laravel 8 password username នេះគឺ ទៅលឿនអ្នកនរគ្នាថាបើ set up បាន server ឬក៏3នឹងមាន password ឬក៏អត់សម្រាប់ខ្ញុំគឺខ្ញុំអត់ដាក់ password ទេនៅ local របស់ខ្ញុំនឹងអញ្ចឹង port របស់យើងមើលផងថាវាផោប្រើ port ប៉ុមែនអូខេខ្ញុំចូលទៅមើលឲ្យកន្លែងនេះមក SQL version អូខេ setting អានិបើសិនជាបើសិនជាអ្នកនរគ្នាដូរ port វានឹងបង្ហាញបែបជាបង្ហាញ port នៅកន្លែងហ្នឹង default របស់វាគឺ 33 3306ប៉ុន្តែពេលពេលខ្លះអ្នកខ្លះគឺមាន port ផ្សេងអញ្ចឹងមកคลิก lineer នេះមកបើសិនជាយើងដូរ port វានឹងប៉ះ port អឺនេះ setting មកវានឹងបង្ហាញ port នៅកន្លែងនេះហើយថាប្រាប់ port 38ឬ3308ឬប្រហែលយ៉ាងទៅបើសិនជាអ្នកនរគ្នាដូរទេអូខេអ្នកនរគ្នាអាចប្រាធម្មតាយ៉ាងមកអូខេតោះអញ្ចឹងពេលបានប៉ុណ្្នឹងហើយ តាយើងជួយគេយើងតើមើលមើលវាមាន migration on data base migration អូខេមាន table user មួយអញ្ចឹងខ្ញុំអាច migrate បានអត់ PHP artisan migrate ពួកឲ្យយើងបាន set up setting របស់វាហើយហើយអូខេខ្ញុំនឹង migrate មួយអូខេតាចាំបន្តិចអូខេអ្នកទាំងអស់គ្នាបើសិនជាប្រើ Windows អ្នកនរអោកគ្នាប្រហែលជាឃើញហើយ syntax error or access violent violation key loan minaa sweet sweet key was too long អញ្ចឹងអ្នកនរអោកគ្នាមានដំណោះស្រាយអីកន្លែងហ្នឹងអញ្ចឹងកន្លែងនេះខ្ញុំនឹងបង្ហាញមួយអាហ្នឹងវាបញ្ហាគឺដោយសារ Laravel វា change data base charset របស់វាដើម្បី support emoji អញ្ចឹងកន្លែងហ្នឹងអ្នកនរអោកគ្នាអាចចូលទៅក្នុងនេះមួយមកអឺអាហ្នឹងភាភាច្រើនគឺជួបជាងអ្នកនរអោកគ្នាមក ចូលក្នុង app uh, http uh, http menu with provider ហ្នឹងហើយ app service provider ជឿនៅក្នុង boot function នេះអ្នកនាក់នគ្នាគាត់ទៅដាក់ថា schema okay សមកទៀត default string default string land ម៉រយ91ជាងមកអូខេតែប៉ុណ្្នឹងមកគឺបានហើយបន្ទាប់មកទៀតអ្នកនាក់នគ្នា run php Artisan migrate Okay when ចូលចឹងដែរនិសាអីដូចមុននឹងអ្នកនរគ្នាបាន migrate table user movement user អីបន្តែវាអត់ស្គស្ស្ទេទេអញ្ចឹងដើម្បី migrate សាថ្មីម្ដងទៀតគឺយើង run php artisan migrate fresh អានេះដូចសារអ្នកនរគ្នា run តើវា error មុននឹងអូខេអញ្ចឹងពេល run fresh បណ្ឹងមកគឺ បន្ទាប់នេះអាចចូលទៅមើលយើងអាចទៅមើល local host របស់យើង php my admin uh, local host php my admin អូខេដល់មកទៀតយើងចូលទៅក្នុង laravel eight អូខេយើងមាន user របស់យើងមកហើយអូខេអញ្ចឹងយើងមាន table user មាន id អាចឲ្យមើលបានហើយអញ្ចឹងឧទាហរណ៍តែអ្នកទាំងគ្នាចង់បាន table ថ្មីមួយទៀតតើធ្វើម៉េចអូខេខ្ញុំអាចបង្កើតជា table ថ្មីមួយទៀត អ uh, ា new table មួយឧទាហរណ៍ថាខ្ញុំចង់បង្កើត table របស់ខ្ញុំគឺ phos របស់យើងលើកមុនឯង product របស់យើងលើកមុន product អូខេមែន man 2ហើយ3 3សិនចុះកូអឺខ្ញុំថា id integer um no auto increment primary key key okay, for auto increment cái like, này auto increment à uh, okay name chính chính và cha អ uh okay. okay. ឺ256តោះតោះប៉ណ្ណឹងមកសិនក៏បានដែរនេះខ្ញុំបង្កើតដើម្បីតែឲ្យអ្នកថតគ្នាមើល set ទីហោថាយើងមាន2 club អញ្ចឹងចុះតបមកទៀតយើងអាចចូលទៅក្នុងនេះរបស់យើងអូខេជាងកន្លែងនេះយើងគ្រាន់តែ set up ថាយើងមាន table តិចហោថាយើងមាន table អឺចូលជាងឯងទៅតោះ ជាងអ្នកនរអាច create table នឹងក៏បានឬកអ្នកនរអធ្វើ migration មានថា migration ជាង migration trial ជឿវីដេអូក្រោយខ្ញុំន yup ឹងបង្ហ bueno, ាញធ ատ តងជាមួយក្នុងការធ្វើបង្កើត migration ជាងត្បងនេះខ្ញុំគ្រាន់ test មួយ table យើងប៉ុណ្ណឹងមកអូខេជាងសួរថាប៉ិសិនជចង់ read អាហ្នឹងមកតើយើងធ្វើម៉េចយើងធ្វើបង្កើត model មួយ model ឬកឯងចឹងតាឥឡូវខ្ញុំ insert នេះចា comment ba you insert user here okay user ខ្ញុំ create user ថ្មីមួយ okay mm. structure okay user គឺតោការច្រើន okay email address password អីណាស់ច្រើន okay អញ្ចឹងយើងមានដល់ຕົកសិនចាំវីដេអូក្រោយខ្ញុំនឹងធ្វើ migration ទៅលើប្រដាំងនេះតែម្ដងនោះសារខ្ញុំអត់ចង់បញ្ចូលទៅនៃ ちゃうតើចឹងទេមានយើងអត់ចង់ចូលដ្រៃកទៅនឹងទេខ្ញុំចង់ប្រើ PHP មានឡារ៉ាវែលរបស់យើងបញ្ចូលទៅនឹងទៅវាចឹងទីមួយបើសិនជាអ្នកទាំងអស់គ្នានេះនេះបញ្ហាដែលធ្លាប់ជួបគ្រប់គ្នាគឺ long key នេះចឹងអ្នកទាំងអស់គ្នាអាចដោះស្រាយដោយគ្រាន់តែ add ចូលទៅក្នុង provider របស់យើងនឹងគឺ app service provider គឺយើង add ប៉ុណ្្នឹងមកបើមិនជាអ្នកទាំងអស់គ្នាប្រើ VS code ពេលខ្លះវាអត់ import នេះអ្នកទាំងអស់គ្នាត្រូវ import នេះទៀតនេះ Illuminate support Facade schema អញ្ចឹងបំណងមកគឺអ្នកថោកគ្នារ៉ាន់បានហើយអូខេហើយអញ្ចឹងមានតែបំណងវីដេអូក្រោយខ្ញុំនឹងបង្ហាញដាក់ទងជាមួយនឹង migration ទៅលើ table របស់យើងពេលដែលខ្ញុំបង្កើត table មុននេះតាមនេះមកមុននឹងប៉ុន្តែខ្ញុំអត់ចង់បង្កើតតាមនេះខ្ញុំចង់បង្កើតតាម migration របស់យើងដែលនៅក្នុង folder database វាមាន migration របស់វាអូខេអញ្ចឹងយើងនឹងតំលើថាតាស្អីគេជា migration ហ្នឹងអូខេអរគុណច្រើនអញ្ចឹងវីដេអូក្រោយជួបគ្នាទៀត